ស <Gãi> ម្ន្តាយកកំពុងបន្តស្រាវជ្រាវតាមចាប់មន្ត្រីយោធារងសារឹមដែលជាមេក្លោងប្រឆាំងការអំណាចច្បាប់លើរដ្ឋយន្តដឹកលើតំនូនថៃនៅបន្តចេញចូលតាមច្រកអូររំដេង ទឹកល្មៅសូដាគឺជាទឹកសូដាដែលមានល្មៅដបងគេដែលมันធ្លាប់មានពីមុនមកមន្ត្រីយោធាឈ្មោះរោងសារឹមមេបញ្ជាការរងតំណិនប្រតិបត្តិការសឹករងខេត្តបាត់ដំបងត្រូវបានតុលាការចេញដីកាបញ្ជាឲ្យចូលខ្លួនរឿងនៅពីក្រោយខ្នងគាโกងប្រជាប្រដ្ឋប្រឆាំងការអណិវត្តច្បាប់របស់កម្ពុជាចំពោះរយនដឹកលើតំនុនថៃនោះស្ថិតក្រោមការតាមដានប្រមាញ់របស់សមាតកិច្ចនៅឡើយទេបាទទោះបីមន្ត្រីយោធារូបនេះកំពុងបន្ត រត់កិច្ចខ្លួនក៏ដល់នោះព្រះរាជាអាញាអមសាលាដំបងខេត្តបាត់ដំបងលោកកៅសុជាតិនៅរសៀលថ្ងៃទី20ខែកក្កដាឆ្នាំ2022នេះបានប្រាប់បណ្ដាញព័ត៌មាននៅក្នុងស្រុកឲ្យដឹងថាមន្ត្រីយោធារូបនេះកំពុងបន្តកិច្ចខ្លួននៅឡើយប៉ុន្តែការអនុវត្តច្បាប់របស់សមត្ថកិច្ចនៅបន្តធ្វើដដដែលប៉ូលីសគឺកំឡាំងសមត្ថកិច្ចនៅបន្តតាមស្រ័យជ្រាវចាប់ខ្លួនយកមកផ្ដន់ទោសតាមច្បាប់បើតាមលោកកៅសុជាតិនៅពេលដេកានេះ ដល់ថ្ងៃផុតកំណត់នោះលោកនឹងបន្តចែងដីការថ្មីមួយទៀតតាមបីអនុវត្តច្បាប់លើមន្ត្រីយោធារូបនេះសូមបញ្ជាក់ថាមន្ត្រីយោធាឈ្មោះរោងសារឹមត្រូវបានគេឲ្យរหัสសម្ងាត់ស្ដាច់ក្រញចេដែនតែជាអ្នករោកស៊ីជាមួយឈ្មោះឈួនថៃហើយក៏ជាអ្នករត់ការឬការងរលការដឹកជញ្ជូនលើតំនុនក្នុងភូមិសាស្រ្តស្រុកសំពៅលូនភ្នំព្រឹកជាពិសេសសម្រាប់ការដឹកជញ្ជូនចេញចូលទៅថៃតាមច្រកអូរំដួលចំពោះ កម្មភាបបត់ល្មើសគាគងប្រជាពលរដ្ឋចូលរួមតវ៉ាប្រឆាំងការអណវត្តច្បាប់របស់កម្ពុជាចំពោះរដ្ឋយន្តដឹកលើទំនុនរបស់ថៃនោះមនុស្ស៣នាក់ត្រូវបានចាប់ខ្លួននឹងត្រូវបានតុលាការសម្្រាច់ឃុំខ្លួនដាក់ពន្ធនាគារជាបណ្ដោះអាសន្នក្រោមការចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទអកក្រិតជាអាតាមមាត្រា495នៃក្រមព្រហ្មទណ្ឌកាលពីថ្ងៃទី14ខែកក្កដាឆ្នាំ2022ជនទាំង៣រូបនោះរួមមានមួយ ឈ្មោះកែវវិស្នាភេទប្រុសអាយុ33ឆ្នាំជនជាតិខ្មែរមុខរបរដើរទិញលក់ពោតកើតនៅឃុំជ្រោយស្ដៅស្រុកបាត់ដំបងខេត្តបាត់ដំបងកាន់សាសនាពុទ្ធទីលំនៅបច្ចុប្បន្ននៅក្រុមទី10ភូមិភ្នំតូចឃុំពុជិនាស្រុកភ្នំព្រឹកខេត្តបាត់ដំបងទី2ឈ្មោះហឹមច័ន្ទកฤษណាភេទប្រុសអាយុ22ឆ្នាំជនជាតិខ្មែរមុខរបរដេញពោតកើតនៅភូមិភ្នំតូចឃុំពុជិនាស្រុកភ្នំព្រឹកខេត្តបាត់ដំបងកាន់សាសនាព្រះពុទ្ធទីលំនៅបច្ចុប្បន្នភូមិភ្នំតូចឃុំពុជិនា ដាស្រុកភ្នំព្រឹកខេត្តបាត់ដំបងទី3ឈ្មោះសាមឌីយ៉ាភេទប្រុសអាយុ43ឆ្នាំជួនចិត្តខ្មែរមុខរបរចាងវាងកាសែតបាត់ដំបងប៉ុកកើតនៅភូមិភ្នំតូចឃុំពិច្ចិនតាស្រុកភ្នំព្រឹកខេត្តបាត់ដំបងការសាសនាពុទ្ធទីលំនៅបច្ចុប្បន្នភូមិភ្នំតូចឃុំពិច្ចិនតាស្រុកភ្នំព្រឹកខេត្តបាត់ដំបងបាទទី3មានការចាប់ខ្លួនក្នុងការចោតប្រកន្ណមនុស្សទាំងនេះក៏ដែរប៉ុន្តែតាមសេចក្តីរាយការណ៍មួយចំនួនពីប្រមដែនបានឲ្យដឹងថាក្នុងរយៈពេលប្រមាណថ្ងៃនេះ យុវជនដឹកលើទំនួនរបស់ថៃដែលចូលមកដឹកទំនិញនឹងកសិផលរបស់បងប្អូនប្រជាពលរដ្ឋនៅបន្តកាត់មានដដដែលដោយយុវជនក្លាសអាចលើទំនួនរហូតដល់ទៅជិត100តោនក៏មានហើយចូលមួយថ្ងៃពីរជើងទៅបីជើងទៀតផងទឹកល្មែសសូដាគឺជាទឹកសូដាដែលមានលីលាដបងគេតដែលมันធ្លាប់មានពីមុនមកជាទឹកល្មែសស្រោដែលមានជាតិបាហៃ25%នៅពេលដែលយើងបានពិសាទឹកល្មែសសូដាហើយវាធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយពី ទឹកល្មៅសូដាវានឹងបំផាមជីវិតទឹកដល់រាងកាយរបស់យើងនឹងជួយដល់ការរំលាយอาหารរបស់យើងផងដែរព័ត៌មានលម្អិតសូមទាក់ទងលេខទូរស័ព្ទ012 336641 010 494448